បាទបងប្អូនអឺជាបទពិសោធន៍របស់ខ្ញុំពេលពេលដែលយើងចែកឡានចេញពីផ្ទះកអឺឡានខ្ញុំមានកាមេរ៉ាដូចគ្នាកាមេរ៉ាក្រោយដូចគ្នាតែជាបទពិសោធន៍គឺពេលចែកគឺយើងអឺបើកកញ្ចក់ផងទី1អឺជៀសវាងអ្នកក្រៅស្រែកហៅបញ្ហាអីទៅយើងអឺស្ដាប់ឮទី2ទៀតគឺយើងអត់រំពឹងទៅលើកញ្ចក់កាមេរ៉ាអឺខាងលើ100%ទេគឺយើងត្រូវមើលកញ្ចក់ឆ្វេងកញ្ចក់ស្ដាំបាទហើយអឺកាមេរ៉ាក្រោយក៏យើងមើលដែរគាត់ថាយើង យើងជាពិសេសគឺឆ្វេងស្ដាំហ្នឹងហ្មងយើងមើលកាមេរ៉ាឆ្វេងស្ដាំអឺនេះជាបទពិសោធន៍របស់ខ្ញុំព្រោះដោយសារអីដោយសារខ្ញុំយ៉ែទៅគឺពីមុនខ្ញុំធ្លាប់មានបទពិសោធន៍អញ្ចឹងនេះជាការចែករំលែកបទពិសោធន៍ខ្ញុំពេលយ៉ែឡានទី1ត្រូវតែទី1ត្រូវតែយ៉ែយើងមើលយើងមើលពាក់ព័ន្ធជាមួយនឹងកញ្ចក់ឆ្វេងកញ្ចក់ស្ដាំកុំរំពឹងនិយាយរួមកុំរំពឹងអឺកុំរំពឹងកាមេរ៉ាក្រោយ កុំពឹងតាមកាមេរ៉ាក្រោយច្រើនពេកព្រោះកាមេរ៉ាក្រោយខ្ញុំពីបទពិសោធន៍របស់ខ្ញុំខ្ញុំធ្លាប់កាលណាមើលកាមេរ៉ាក្រោយតែអត់បានមើលឆ្វេងមើលស្ដាំអាចនឹងប៉ះអញ្ចឹងណាបាទតែបើយើងមានកាមេរ៉ាក្រោយគឺរឹតតែល្អសម្រាប់បទពិសោធន៍ប៉ុន្តែត្រូវតែមើលកញ្ចក់ឆ្វេងស្ដាំផងបាទអរគុណ។